ថ្ងៃនេះមានវីដេអូធ្វើបង្គាខ្ទិះចែករំលែកជូនទៅកាន់បងប្អូនហើយសម្រាប់មុខម្ហូបមួយមុខនេះវាអត់សូវសាំញ៉ាំទេធ្វើរៀងលឿនដែរទេព្រោះថាប្រភេទគ្រឿងសមុទ្រគឺយើងអត់ចាំបាច់ត្រូវការពេលវេលារំងាស់យូរឲ្យវាផុយដូចសាច់ទេអញ្ចឹងគឺលឿនឆាប់បានញ៉ាំគ្រាន់តែយើងរៀងយូរតាក់ទងទៅនឹងការសម្អាតតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនចូលចិត្តបកាដាក់បកាចូលចិត្តបកងដាក់បកងចូលចិត្តក្តាមដាក់ក្តាមទៅយើងសម្អាតឲ្យបានស្អាតចឹងទៅតែបើវិធីធ្វើគឺដូចគ្នាទេអត់ខុសគ្នាទេហើយនៅពេលដែលធ្វើឆ្អិនគឺយើងញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយនឹងនំប៉័ងក៏បានដែរចាសម្រាប់មួយមុខនេះដែរគ្រឿងផ្សំក៏តិចដែរអត់ច្រើនដែលយើងត្រូវពិបាករធ្វើយូរទេខ្ញុំមានបកាខ្ញុំលាងសម្អាតស្អាតហើយបកានេះបកាធម្មជាតិយើងកំងពីខាងបស័យហនុមកផ្ទាល់អញ្ចឹងស្រស់ល្អហើយវាសុទ្ធតែពងទៀតចាហើយមានដូចជាខ្ទិះដូងប្រើខ្ទិះដូងដើមសុទ្ធចាមានកពិខ្ទឹមសចិញ្ច្រាំគ្រឿងបុកទឹកដោះគោខាប់ហើយនិងស្លឹកក្រូចសើចយើងសម្រាប់រោយពីលើអញ្ចឹងណាឥឡូវនេះមកធ្វើមួយខ្ញុំទាំងអស់គ្នាវិធីធ្វើក៏ស្រួលដែរហើយលឿនទៀតយើងដាក់ខ្ទះឲ្យក្តៅហើយចាក់ប្រេងឆាចូលណាចានៅពេលដែលប្រេងឆាក្តៅហើយយើងដាក់បំពងខ្ទឹមសរបស់យើងហ្នឹងឲ្យវាឡើងក្លិនឈ្ងុយបើសិនជាប្រេងអត់សូវក្តៅខ្លាំងយើងបំពងខ្ទឹមអត់សូវឈ្ងុយទេអញ្ចឹងគឺយើងដាក់ប្រេងឲ្យក្តៅខ្លាំងហើយយើងបំពងខ្ទឹមទៅគឺវាឡើងក្លិនឈ្ងុយល្អណាបងប្អូនចានៅពេលដែលខ្ទឹមរបស់យើងឡើងឈ្ងុយហើយឡើងក្រហមល្មមហើយខ្ញុំដាក់ប្រេងដាក់ប្រេងអីដាក់ម្ទេសឆ្អើរចាខានធ្វើម្ហូបខានបញ្ចូលសម្លេងយូរដូចចង់វល់ណាយើងដាក់ម្ទេសឆ្អើរហើយនឹងគ្រឿងបុករបស់យើងនឹងចូលឆាមួយគ្នាឲ្យវាឡើងពណ៌ល្អហើយឲ្យឈ្ងុយអញ្ចឹងណាម្ទេសឆ្អើរហើយនឹងគ្រឿងបុកហ្នឹងខ្ញុំអត់បានញែកពេញចេញពីគ្នាទេដោយសារតែខ្ញុំទិញពីផ្សារមកស្រាប់ខ្ញុំអត់បានបុកខ្លួនឯងទេអញ្ចឹងគឺខ្ញុំទិញគ្រឿងបុកពណ៌ក្រហមហើយខ្ញុំទិញម្ទេសឆ្អើរឲ្យគាត់ដាក់បន្ថែមជាមួយគ្នាហ្មងទៅដើម្បីឲ្យម្ហូបរបស់យើងនឹងគឺវាបានពណ៌ល្អឆាគ្រឿងរួចរាល់ហើយយើងដាក់ខ្ទិះដូងចូលបន្តិចមកដើម្បីឲ្យឈ្ងុយផងអញ្ចឹងណាបងប្អូនចាដាក់ខ្ទិះដូងចូលឆាបន្តិចទៀតអញ្ចឹងហើយគឺយើងដាក់កាពិសម្រាប់បងប្អូនចូលចិត្តដាក់បានបើសិនជាអត់ចូលចិត្តមិនបាច់ដាក់ក៏បានដែរចាគាត់ថានៅពេលដែលយើងដាក់កាពិទៅឲ្យម្ហូបរបស់យើងវារៀងដិតក្លិនបន្តិចណាបងប្អូនចាវាថាឈ្ងុយប្លែកពីយើងអត់ដាក់កាពិអញ្ចឹងណាហើយបន្តមកទៀតគឺយើងចោលអត់បានទេស្ករត្នោតចាទោះយើងប្រើស្ករសក៏យើងត្រូវតែដាក់ជាមួយស្ករត្នោតដែរព្រោះស្ករត្នោតវាធ្វើឲ្យម្ហូបរបស់យើងមានក្លិនឈ្ងុយមានរសជាតិឆ្ងាញ់ចាមិនថាតែឆាមួយមុខនេះទេឆាផ្សេងគឺតែងតែលួចប្រើជាមួយនឹងស្ករត្នោតទៅឲ្យវាឆ្ងាញ់ហើយខ្ញុំដាក់ប្រេងខ្យងចូលដែរបងប្អូនចាបន្ទាប់ពីដាក់ប្រេងខ្យងចូលហើយបន្ថែមម្សៅស៊ុបចាកន្លះស្លាបព្រាបាយអញ្ចឹងទៅបងប្អូនកុំតន់ប្រើអំបិលឬក៏ទឹកត្រីព្រោះកាពិក៏ប្រៃម្សៅស៊ុបក៏ប្រៃប្រេងខ្យងក៏ប្រៃអញ្ចឹងបើសិនជាយើងបន្ថែមទឹកត្រីទៀតអាចនឹងប្រៃខ្លាំងអញ្ចឹងយើងភ្លក់មើលសិនចាចាំបន្ថែមតាមក្រោយក៏បានដែរបើសិនជាវាសាបអញ្ចឹងណាបន្ទាប់ពីយើងឆាគ្រឿងអីរួចរាល់ហើយអស់ហើយខ្ទិះដូងដើមគឺយើងចាក់ចូលទាំងអស់ហ្មងទៅចាខ្ញុំអត់មានប្រើខ្ទិះចុងលាយទេគឺប្រើខ្ទិះដើមសុទ្ធតែម្ដងយើងចាក់ខ្ទិះដើមចូលឆាមួយគ្រឿងយើងឲ្យពុះហើយទៅខ្ញុំបន្ថែមទឹកដោះគោខាប់ចាភ្លេចណាបងប្អូនចាបន្ថែមមួយទឹកដោះគោខាប់ទៀតព្រោះទឹកដោះគោខាប់ក៏វាជួយឲ្យម្ហូបរបស់យើងមួយមុខនឹងមានក្លិនឈ្ងុយដែរចាបន្តមកទៀតយើងកូរគ្រឿងយើងឲ្យសព្វឲ្យពុះហើយចាក់បកាចូលហ្មងទៅចាក់បកាចូលហើយមើលតែមកពុះល្មមឆ្អិនសាច់បកាគឺបានហើយកុំទុកយូរពេកណាបើសិនជាទុកយូរពេកសាច់បការឹងខ្សោះវាលែងមានរសជាតិឆ្ងាញ់ហើយចាអញ្ចឹងសម្រាប់ម្ហូបមួយមុខនេះធ្វើលឿនទេឆាប់បានញ៉ាំទេព្រោះវាអត់ចាំបាច់ត្រូវការមកងាស់ដូចជាសាច់មាន់អីហ្នឹងយើងត្រូវការពេលរំងាស់ឲ្យសាច់ឆ្អិនល្អឲ្យសាច់ផុយអញ្ចឹងណាប៉ុន្តែប្រភេទគ្រឿងសមុទ្រវិញគឺយើងអត់ត្រូវការពេលរំងាស់យូរទេចាឆាគ្រឿងយើងឲ្យតែល្មមភ្លក់រសជាតិអីឲ្យហើយទៅដាក់បកាឬក៏ក្តាមឬក៏បកងដែលបងប្អូនត្រូវធ្វើនឹងចូលហើយយើងទុកមួយផ្លែតឲ្យឆ្អិនសាច់ហើយយើងភ្លក់មើលម្ដងទៀតណាពេលដែលយើងដាក់បកាចូលហើយយើងពេលយើងរំងាស់ឆ្អិនហើយគឺយើងភ្លក់វាបន្តិចទៀតទៅបងប្អូនចាមើលថារសជាតិល្មមនៅបើសិនជាស្ទើររសជាតិអីយើងថែមគ្រឿងតាមចំណង់ចំណូលចិត្តរបស់យើងទៅហើយគឺជាការស្រេចហើយចាងាយមែនតែនហ្មងហើយស្លឹកក្រូចសើចដែលខ្ញុំហាន់តូចមិញបងប្អូនខ្លះចូលចិត្តក្លិនស្លឹកក្រូចសើចមិនបាច់ដាក់ទេតែបើសិនជាចូលចិត្តក្លិនគឺបងប្អូនអាចដាក់ស្លឹកក្រូចសើចចូលបានចាបង់ចូលអញ្ចឹងមកហើយយើងបិទភ្លើងទៅគឺជាការស្រេចណាបងប្អូនតែសម្រាប់ម្ហូបមួយមុខនេះខ្ញុំអត់ដាក់សណ្តែកដីទេបើសិនជាបងប្អូនចូលចិត្តសណ្តែកដីអាចបន្ថែមសណ្តែកដីចូលបានអរគុណបងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេបើសិនជាចូលចិត្តចង់ឲ្យខ្ញុំចេញវីដេអូធ្វើម្ហូបបន្តកុំភ្លេចជួយ follow comment ឬក៏ share វីដេអូផងណាអរគុណច្រើនបាយបាយ